បាទសួស្ដីបងប្អូនទាំងអស់គ្នាខ្ញុំខេនជួបគ្នាម្ដងទៀតជាមួយនឹងការវិភាគហាងឆេងមាសប្រចាំថ្ងៃបាទបងប្អូនការវិភាគរបស់ខ្ញុំក៏ឡោមមកប្រហែលថ្ងៃជួបគ្នានេះខ្ញុំបានបញ្ជាក់ប្រាប់បងប្អូនដែរសម្រាប់តំនូមាសគឺមានការធ្លាក់ចុះដែលខ្ញុំនឹងបញ្ជាក់ថាអាចនឹងធ្លាក់ចុះមកដល់19ស្តាងក្នុងមួយអោនហើយចាក់ស្ដែងការពីម្សិលមិញហើយម្សិលមិញគឺមាសនៅតែបន្តធ្លាក់ចុះមកពីថ្ងៃជួបគ្នាដែលម្សិលមិញគឺធ្លាក់មកខ្លាំងបន្ថែមទៀតបន្ទាប់ពីចេញ បាពលរមីនអតិផរណាអាមេរិកជាមួយនឹងការរក្សាអត្រាការប្រាក់អាមេរិកនៅដដែលហ្នឹងហើយជាពលរមីនមួយដែលធូឲ្យមានគឺមានការធ្លាក់ចុះខ្លាំងមែនតើហើយយើងឃើញថាកំឡាំងមាសនៅក្នុងថ្ងៃនេះគឺអាចនឹងរក្សាកំឡាំងចុះខ្លាំងបន្ថែមទៀតដែរអញ្ចឹងបងប្អូនមើលថាតើថ្ងៃនេះវាអាចនឹងចុះដល់ណាឬក៏អាចនឹងឡើងវិញទៅកម្រិតណា យើងអាចទាញរប្រាក់ចំណេញនៅក្នុងតម្លៃណាតោះបងប្អូនមើលការវិភាគរបស់ខ្ញុំទាំងអស់គ្នាបាទបងប្អូនអ வை ដែលប្រមូលមើលឃើញមាសក្នុងបកគោលប្រចាំថ្ងៃយើងមួយឆាតប្រចាំថ្ងៃឃើញថាមាសមានការធ្លាក់ចុះ5ថ្ងៃជាប់គ្នាបាទ5ថ្ងៃជាប់គ្នាតាំងពីតម្លៃ1973មកដល់1930 20ក្រាស់ជាងកាលពីព្រឹកមិញចឹងបងប្អូនឃើញកំឡុងមាសគឺមានការធ្លាក់ចុះខ្លាំងមែនតើលក់អ្នកលក់លក់ចុះប៉ុន្តែបងប្អូនអ வை ដែលយើងចាប់អារម្មណ៍នៅកន្លែងនេះ កាលនេះគឺមាន structure មួយនៅលម្ាក់1914ឬក៏1900ខ្ញុំបានបញ្ជាក់បងប្អូនវីដេអូមុនមុនដែរថាសម្រាប់មាសបាទបងប្អូនចង់តិញមាសຕົកមាសក្លោຕົកនៅខាងក្រៅគឺចាំឲ្យវាមកដល់1910ឬ1900បងប្អូនអាចទិញរយៈពេល long term បានអញ្ចឹងណាប៉ុន្តែសម្រាប់រយៈពេលខ្លីៗប្រចាំថ្ងៃគឺបងប្អូនអាចធ្វើការជួញដូរជាមួយយើងនេះបានវិញាស្រួលបាទ អញ្ចឹងសម្រាប់ប្រចាំថ្ងៃអ្វីដែលខ្ញុំເຄີញទំនោរមាសក្នុងពេលនេះខ្ញុំគិតថាវាប្រហែលជោះមកជើងទី1ទី2ទី3អេអញ្ចឹងខ្ញុំគិតថាវាអាចរយៈពេលខ្លីវាអាចនឹងឡើងទៅតិចតួចសិនបាទអាចនឹងដល់95ជើងបានវាអាចមកដល់19ស្ដើង المسا ទៀតហើយនឹងទៅខ្លាំងតែម្ដងអញ្ចឹងខ្ញុំគិតថាវានឹងអាចថេកថាមរយៈពេលក្នុងមួយសប្ដាហ៍នេះហើយអាចនឹងសប្ដាក្រោយមួយទៀតมันអាចឡើងទៅកើតបាទអាចនឹងឡើងបាននៅក្នុងសប្ដាក្រោយនេះជាអ្វីដែលខ្ញុំអាចមើលឃើញពីទំនោរមាសប្រចាំថ្ងៃ ចឹងមានន័យថាសព្ទានេះវាអាចងើបឡើងតិចៗសព្ទាក្រោយអាចនឹងចុះមកហើយនឹងឡើងទៅនៅសព្ទាក្រោយនឹងតែម្ដងអឺចឹងអាចបាយរយៈពេលយូរអីខ្ញុំគិតថាអាចនឹងសព្ទាក្រោយគឺល្អបាទនៅរវិលចុះមកដល់1900ស្ដើងតោះបងប្អូនសម្រាប់ថ្ងៃនេះតើយើងអាចនឹងរកប្រាក់ចំណេញនៅក្នុងតម្លៃណាពីដំណោមាសបងប្អូនឃើញមាសគឺវាមានចុចបាទជើងទី1នេះមកឡើងជាកិតសិនមកជើងទី2បាទឡើង អញ្ចឹងខ្ញុំពិតតែអាចឡើងទៅមួយសាទៀតហើយបានមកជើងទី5បាទ1 2 3 4 5អញ្ចឹងខ្ញុំមកគិតតែអាចនឹងមកមួយសាទៀតប៉ុន្តែមុននឹងមកដូចខ្ញុំបញ្ជាក់ថាវានឹងឡើងទៅតិចតួចសិនអញ្ចឹងខ្ញុំត្រៀមបាយនៅក្នុងតម្លៃនេះគឺយើងអាចបាយបានរយៈពេលខ្លីទៅអាចទៅទៅដល់5ជើងយើងអាចមានសញ្ញាកំហរវាអាចសែលចុះមកវិញមកដល់ដល់9ដងយើងអាចទៅកាប់បាយឡើងទៅវិញខ្លាំងតែម្ដងអញ្ចឹងវាអាចនឹងមកមួយជើងទៀតនេះបាទមកទី1 ទី2ទី3ទី4ទី5អស់ហើយអញ្ចឹងនឹងទៅខ្លាំងអញ្ចឹងខ្ញុំរងចាំដំណூក្នុងបច្ចុប្បន្នខ្ញុំអាចមាន3ដំណាក់កាលដំណាក់កាលបច្ចុប្បន្នខ្ញុំបាយ lang ទៅហាជាងមានបកូលកំហំខ្ញុំសែលជុំមកវិញមកដល់19ស្ដាំងខ្ញុំនឹងបាយទៅមួយសបាទៀតបាទនេះជាដំណោតតែខ្ញុំនឹងធ្វើក្នុងពេលប្រហែលថ្ងៃជាប់គ្នានេះអញ្ចឹងអ្វីដែលត្រូវចូលมันមិនប្រកាសថាអូតម្លៃឥឡូវត្រូវតែទិញតម្លៃនេះត្រូវតែលក់តម្លៃនេះត្រូវតែទិញមែនទេ គឺបងប្អូនតែមើលថាក្នុងតំបន់អស់ហ្នឹងតែវាមានសញ្ញា confirm អត់សញ្ញាបច្ចាក់ថាវានឹងនឹងឡើងអត់ចឹងឡើងតើតមាន queue បើមានបកូល queue គឺខ្ញុំនឹងបាយឡើងម្ដងនេះនឹងមានបកូលក្ហមមិនខ្ញុំលួចចុះម្ដងនេះមានបកូល queue បើខ្ញុំនឹងទៅឡើងទៅវិញចឹងហ្នឹងណាគាត់ថាតំបន់ដែលយើងអាចសែលល្អបាយល្អគឺនៅក្នុងបីតំបន់ហ្នឹងតោះបងប្អូនមើលរយៈពេលមួយម៉ោងអូខេចឹងមួយម៉ោងវានៅបកូលក្ហមទេចឹងខ្ញុំមើលថាបើសិនជាបកូលក្ហមនៅរយៈពេលបកូល queue បើសិនបើសិនជាម៉ោងឥឡូវវាម៉ោង3ខ្ញុំកំពុងរកកត់ម៉ោង2កន្លះអញ្ចឹងវាកន្លះម៉ោងទៀតអញ្ចឹងអាចថាម៉ោង4ចុះម៉ោង3ឬក៏ម៉ោង4បើសិនជាម៉ោង3ម៉ោង4បងប្អូនមើលប្រគល់1ម៉ោងមានប្រគល់ queue រយៈពេល1ម៉ោងមានពោ queue គឺខ្ញុំនឹងឲ្យបាយក្នុងគ្រប់ signal ខ្ញុំនឹងឲ្យបាយក្នុងបច្ចុប្បន្នវានៅកំហុំ queue កំហុំ queue សិនវាអត់ទាន់បិទទេមិនងកំហុំឥឡូវ queue វាអត់ទាន់បិទទេបាទអញ្ចឹងលូត្រាតាវារយៈពេល មមៅមានថានៅម៉ោង3បើសិនជាវាបတ်នៅប្រកូលពូខៀវគឺញឹមនឹងធ្វើការតែញឡើងក្នុងតំបន់ហ្នឹងតែម្ដង Take profit អាចនឹងល្បាក់54 5ជាងបាទអញ្ចឹងញឹមនឹងត្រៀមបាយនៅក្នុងប្រកូលនេះបើសិនជាក្ហមបាទនេះកោដៅទី1នៅព្រវិទដល់លើមានប្រកូលក្ហមបានញឹមនឹងលោចចុះមកវិញមួយសាទៀតបាទជានេះជាដំណោមៀតដែលញឹមនឹងធ្វើក្នុងពេលរ៉ាសៀលហ្នឹងឬក៏ល្ងាចហ្នឹងបាទញឹមត្រៀមហើយត្រៀមតបាយទេ អាចតបកូលខ يو បាត់ក្លៀមខ្ញុំនឹងធ្វើការបំាយភ្លាមរយៈពេល1ម៉ោងបាទបងប្អូនថ្ងៃនេះយើងមានដំណឹងល្អមួយដែរដោយល្ងាចនេះម៉ោង5កន្លះដល់ម៉ោង7គឺយើងមានវគ្គសិក្សាថ្នាក់ដំបូងមួយសម្រាប់បងប្អូនដែលអត់ទាន់ចេះសោះដែលចង់សិក្សាស្វែងយល់បន្ថែមស 𝐢 ចម្រើពីក្នុងទីផ្សារនេះតើវាមានគុណសមត្ថៈបញ្ញោជនិងចំណេះពិសេសបែបណាក្នុងការជួយដោះលុបវិស័យនេះ បងប្អូនអញអញ្ជើញមកសិក្សាបាទឥតក្តថ្លៃនៅក្នុងក្រុមហ៊ុន MIC Market យើងបាទនៅក្នុងទីតាំងនៅធនាគារ MIC Bank ជាន់ទី3បាទអញ្ចឹងបងប្អូនគ្រាន់តែចុះឈ្មោះបាទតាមរយៈញោម Mastercan បាទញោមនឹងទម្លាក់ Link ទីតាំងជូនបងប្អូនហើយនឹងចុះឈ្មោះជូនបងប្អូនដ៏ឥតក្តថ្លៃនៅរេសៀលនៅ login នេះបាទពីម៉ោង5កន្លះដល់ដល់ម៉ោង7 អញ្ចឹងបងប្អូនអាចចោះឈ្មោះខ្ញុំពីឥឡូវតទៅព្រោះទីកន្លែងយើងក៏អីយើងគឺមានលីមីតនៅនៅទីតាំងយើងនេះអញ្ចឹងបងប្អូនរួចរាន់ឡើងសម្រាប់ថ្ងៃនេះបាទហើយសម្រាប់បងប្អូនដែលចង់ទទួលការ support ពីខ្ញុំផ្ទាល់ឬក៏ចង់ចូលក្នុងក្រុម VIP ដែលខ្ញុំនឹងផ្តល់ព័រមៀនដំណុំមាសប្រចាំថ្ងៃកាវិភាគពិសេសគឺ signal តម្លៃណាយើងគូទិញគូលក់គូកាត់ចំណេញគឺខ្ញុំនឹង support បងប្អូនទាំងអស់នៅក្នុងការជួយដងមួយនេះ ហើយក្រំតាបងប្អូនបង្កើតគណៈនៃជួញដូរតាមរយៈញោម Master Ken នៅក្នុងក្រុមហ៊ុន BIC Marketing បាទនោះញោមនឹងអែតបងប្អូនចូលក្នុងក្រុម VIP ហើយនឹងស Suppor តបងប្អូនរត់ផ្ដាល់បាទការវិភាគរបស់ខ្ញុំថ្ងៃនេះក៏ដល់ទីបញ្ចប់អរគុណបងប្អូនសម្រាប់ការតាមដានយើងជួបគ្នានឹងការវិភាគថ្ងៃស្អែកបន្តទៀតសម័យថ្មីមានត្រឹមតួសัปดาห์ໃດក៏អាចរកប្រាក់ចំណេញពីការទិញលក់ហាងឆេងមាសបានដែររៀនទិញលក់ហាងឆេងមាសតាមទូរស័ព្ទដៃជាមួយគ្រូជំនាញដែលមានប័ណ្ណបិសោធន៍ចင်း11ឆ្នាំដោយអត់គិត តាក់ទងតាមទូរស័ព្ទឬ Telegram លេខ079895